សម្តេចករណាហោមសុខខេងបានជួបក្រុមប្រឹក្សាកីឡាក្រសួងហាផ្ទៃចំនួន48នាក់ដែលត្រៀមចេញទៅប្រកួតកីឡានគរបាលនិងកងពលិតអគិភ័យពិភពលោកនៅក្នុងប្រទេសកាណាដាការប្រកួតកីឡានគរបាលក្នុងព្រឹត្តិការណ៍ The 20 World Police and Fight Game 2023នៅប្រទេសកាណាដានឹងមានរយៈពេល9ថ្ងៃចាប់ពីថ្ងៃទី28ខែកក្កដារហូតដល់ថ្ងៃទី6ខែសីហាប្រទេសដែលនឹងចូលរួមមានសរុប60ប្រទេសដែលនឹងប្រកួតកីឡានគរបាលនេះចំនួន63វិញ្ញាសាកីឡាយោងតាមរបាយការណ៍កម្ពុជានឹងបញ្ជូនក្រុមកីឡានគរបាលចំនួន48នាក់ដើម្បីចូលរួមក្នុងការប្រកួតនោះយោងតាមអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃលោកសុសិតការរៀបចំកីឡានគរបាលនិងកងពលិតអគិភ័យពិភពលោកគឺដើម្បីបង្ហាញពីសាមគ្គីភាពសមត្ថភាពនិងទេពកោសល្យរបស់កងនគរបាលនៃប្រទេសនីមួយៗលោកបានថ្លែងថាប្រទេសកម្ពុជាធ្លាប់បានបញ្ជូនប្រតិភូកីឡាចូលរួមចំនួន2លើកក្នុងចំណោមការរៀបចំចំនួន20លើករួចមកហើយនេះកីឡាករនៃក្រុមនគរបាលកម្ពុជានឹងចូលរួមប្រកួតលើកទី13ប្រភេទកីឡារួមមានកីឡាវាយសីកីឡាលើកទម្ងន់កីឡាជូដូកីឡាជិះចិតស៊ូកីឡាការ៉ាតេកីឡាហែលទឹកកីឡាវាយកូនហ្គោលឃ្លីលើតុកកីឡាបាល់ទះក្នុងសាលកីឡាបាល់ទះឆ្នេរខ្សាច់កីឡាចំបាប់កីឡាចំបាប់កាច់ដៃកីឡាវាយកូនហ្គោលកីឡាលើកទម្ងន់សាច់ដុំ Bench Press និងកីឡាទាញសាច់ដុំ Pushball Lifting សម្តេចក្រឡាហោមសុខខេងបានថ្លែងចាត់ទុកថាការចូលរួមប្រកួតនាពេលខាងមុខនេះគឺជាបេសកកម្មដ៏មានសារៈសំខាន់ដែលមិនត្រឹមសម្រាប់តែក្រសួងមហាផ្ទៃប៉ុណ្ណោះទេប៉ុន្តែគឺសម្រាប់ប្រទេសជាតិទាំងមូលសម្តេចក្រឡាហោមសុខខេងជូនពរប្រតិភូកីឡាធ្វើដំណើរទៅប្រទេសកាណាដាប្រកបដោយសុខសុវត្ថិភាពនិងជោគជ័យ